រឿងនិទានខ្មែរនេះគឺជាសាច់រឿងនិទានបែបអប់រំចិត្តអំពីផលវិបាកនៃភាពលោភលន់និងការចង់បានរបស់គេមកធ្វើជារបស់ខ្លួនរឿងកិច្ចសន្យាខ្មោចកាលពីព្រេងនាយមានបុរសម្នាក់ឈ្មោះសនជាអ្នកក្រីក្រតោកយ៉ាកប៉ុន្តែមានចិត្តលោភលន់ចង់មានបានដោយមិនចង់ធ្វើការថ្ងៃមួយខណៈពេលដែលគេកំពុងដេកនៅក្រោមដើមជ្រៃធំមួយគេបានសុបិនឃើញខ្មោចព្រាយម្យ៉ាងដែលបានមកសន្យាថានឹងជួយឲ្យគេក្លាយជាសេដ្ឋីមិនទាន់បាននិយាយអីផងគេក៏ភ្លាក់ដឹងខ្លួនគេរៀបនឹងដើរចេញទៅផ្ទះស្រាប់តែខ្មោចព្រាយនោះក៏បានបង្ហាញខ្លួននៅចំពោះមុខគេយ៉ាងពិតប្រាកដសនភ័យខ្លាចយ៉ាងខ្លាំងតែក៏នឹកគិតដល់ការយល់សុបិនដែលចិត្តក្លាយជាការពិតក៏មានអារម្មណ៍ត្រេកអររំពេចនោះខ្មោចព្រាយបានប្រាប់សនថាយើងអាចឲ្យឯងប្ដូរព្រលឹងជាមួយសេដ្ឋីម្នាក់ដែលកំពុងឈឺធ្ងន់ឯងនឹងបានរស់ក្នុងរូបកាយសេដ្ឋីមានទ្រព្យសម្បត្តិស្តុកស្ទួមប៉ុន្តែរៀងរាល់យប់ឯងត្រូវចែកចំណែកព្រលឹងឲ្យយើងស៊ីម្ដងបន្តិចម្ដងបន្តិចដោយភាពស្រែកឃ្លានអំណាចនិងលុយកាក់សនក៏យល់ព្រមភ្លាមភ្លាមបន្ទាប់ពីប្ដូរព្រលឹងរួចសនបានភ្ញាក់ឡើងក្នុងភូមិគ្រឹះដ៏ស្គមស្កៃក្នុងរូបរាងជាសេដ្ឋីវ័យក្មេងម្នាក់គេមានទ្រព្យសម្បត្តិមាសប្រាក់ហូរហៀបរិវារចោមរោមមានក្តីសុខនិងអាហារយ៉ាងសម្បូរបែបនិងឆ្ងាញ់ពិសាថែមទាំងមានគេគោរពកោតខ្លាចគ្រប់ទិសទីគេភ្លេចអស់ប្រភពដើមហើយចាប់ផ្ដើមប្រើអំណាចជិះជាន់អ្នកដទៃដោយភាពអំនួនភាពសប្បាយរីករាយបានត្រឹមតែមួយរយៈពេលខ្លីប៉ុណ្ណោះកិច្ចសន្យាខ្មោចចាប់ផ្ដើមលេចចេញរូបរាង បន្ទាប់ពីសូនបានសោយសុខលើគំនរទ្រព្យសម្បត្តិបានមួយរយៈភាពងងឹតក៏ចាប់ផ្ដើមគ្របដណ្ដប់យប់នោះជាយប់ខែដាច់ខ្យល់ត្រជាក់បោកបក់មកខុសធម្មតារហូតធ្វើឲ្យទៀនជ័យក្នុងបន្ទប់ដេករបស់សេដ្ឋីសុនរលត់ងងឹតឈឹងភាពសប្បាយរីករាយបានត្រឹមតែមួយរយៈពេលខ្លីប៉ុណ្ណោះកិច្ចសន្យាខ្មោចចាប់ផ្ដើមលេចចេញរូបរាងរៀងរាល់យប់ខ្មោចតែងមកដកជញ្ចក់យកកម្លាំងព្រលឹងធ្វើឲ្យសុនឈឺចុកចាប់ក្នុងឆ្អឹងលើសពីការពិពណ៌នារូបរាងរបស់គេចាប់ផ្ដើមប្រែប្រួលទោះបីមានលុយទិញថ្នាំល្អៗយ៉ាងណាក៏រូបកាយសេដ្ឋីនោះចាប់ផ្ដើមស្គមស្កាំងរលួយសាច់និងមានក្លិនស្អុយដូចសាកសពទាំងរស់គេរស់នៅដោយភាពភ័យខ្លាចគេមិនអាចដេកលក់ស្រួលឡើយព្រោះខ្លាចខ្មោចមកស៊ីព្រលឹងបង្ហើយខណៈពេលដោយសនកំពុងដេកលក់មួយវឹងគេស្រាប់តែឮសំឡេងក្រាកក្រាកដូចគេអូសច្រវាក់ដែកនៅលើការ៉ូថ្មម៉ាបក្លិនស្អុយរលួយដូចសត្វសត្វដែលងាប់រាប់ខែចាប់ផ្ដើមខៀយពេញបន្ទប់សនខំប្រឹងបើកភ្នែកប៉ុន្តែរាងកាយរបស់គេហាក់ដូចជាត្រូវបានគេសង្កត់ជាប់រំរើកមិនរួចខ្មោចសង្កត់នៅចុងជើងគ្រែស្រមោលខ្មៅស្រអាប់មួយបានលេចឡើងវាគឺជាខ្មោចដែលធ្លាប់ធ្វើកិច្ចសន្យាជាមួយគេប៉ុន្តែលើកនេះវាមិនមកក្នុងសភាពស្លូតបូតឡើយភ្នែករបស់វាបញ្ចេញពន្លឺពណ៌ក្រហមឆេះដូចរងើភ្លើងហើយមាត់ដែលរហែកដល់ត្រចៀកបានពោលថាសុនអើយដល់ពេលដែលយើងត្រូវស៊ីចំណែកដែលនៅសល់ហើយឯងបានស៊ីឆ្ងាញ់ឯងបានដេកស្រួយក្នុងរូបកាយគេល្មមហើយមាសប្រាក់ដែលឯងចាយស្រីញីដែលឯងអោបតើវាមានរសជាតិឆ្ងាញ់ដូចដែលឯងស្រមៃទេសុនបាំងអង្វរខ្មោចឲ្យដោះដូរព្រលឹងគេត្រឡប់ទៅជាអ្នកក្រវិញក៏ប៉ុន្តែវាហួសពេលទៅហើយខ្មោចបានសើចចំអោតថាភាពលោភលន់របស់ឯងបានលក់ព្រលឹងឲ្យយើងអស់ហើយ សនព្យាយាមដកដង្ហើមញាប់ញាប់ភ្នែកបើកធំធំព្រះអង្គម្ចាស់ឲ្យជួយទូលបង្គំផងលោកលោកម្ចាស់ខ្មោចខ្ញុំសុំទោសខ្ញុំមិនចង់បានទៀតទេទ្រព្យសម្បត្តិទាំងអស់នេះខ្ញុំឲ្យលោកឯងវិញទាំងអស់សុំតែជីវិតខ្ញុំមួយមកខ្មោចសើចក្អឹកអឹកលាន់លឺពេញបន្ទប់ងងឹតឲ្យយើងវិញឯងយល់ច្រឡំហើយរបស់ទាំងនេះមិនមែនជារបស់យើងទេហើយក៏មិនមែនជារបស់ឯងដែរវាជារបស់សេដ្ឋីដែលឯងបានសម្លាប់ព្រលឹងគេដើម្បីដណ្ដើមយកកាយនេះមកវិញទេតាឯងជាចៅជាចៅលួចសុំបីតែវាសនាអ្នកដតីសនយំស្រែកដែលគ្មានទឹកភ្នែកខ្ញុំខុសហើយខ្ញុំសុខចិត្តត្រឡប់ទៅធ្វើអ្នកសុំទានវិញសុខចិត្តដេកហាលខ្យល់ហាលភ្លៀងសុំតែដោះលែងព្រលឹងខ្ញុំទៅខ្មោចយកក្រចកវែងវែងវះសន្សឹមសន្សឹមលើទ្រូងសនត្រឡប់ទៅវិញផ្លូវដែលឯងដើរគ្មានផ្លូវបកក្រោយទេរាល់ថ្ងៃដែលឯងចាយលុយគេមួយកាក់គឺព្រលឹងឯងរលាយមួយចំណែកឥឡូវព្រលឹងឯងនៅសល់តែជុងដង្ហើមប៉ុណ្ណោះយើងមិនមែនមកយកទ្រព្យសម្បត្តិទេគឺយើងមកយកព្រលឹងរបស់ឯងសន ទេគុំគុំតាន់អាល អូយឈឺណាស់ជួយផង ខ្មោចសង្កត់កសនកាន់តែខ្លាំងរហូតមុខរបស់សនប្រែជាខៀវស្វាយមើលទុយកញ្ចក់មើលមើលមុខដែលឯងលួចគេមកនោះតើវាមានសុភមង្គលទេ វារលួយដូចចិត្តរបស់ឯងអញ្ចឹងកិច្ចសន្យាត្រូវតែបញ្ចប់យប់នេះឯងត្រូវទៅនៅកន្លែងដែលគ្មានថ្ងៃរះគ្មានអាហារនិងគ្មានការចាប់ជាតិគឺនិរកដែលឯងសាងដោយដៃឯងខ្មោចនោះបានលូកដៃដែលឆេះខ្លោចនិងមានកញ្ចក់ស្រួចវែងមកលូកចូលក្នុងទ្រូងរបស់សនចំចំសនមានអារម្មណ៍ថាដូចមានគេយកដែកគោលក្តៅក្រហមមកចាក់ទម្លុះបេះដូងខ្មោចមិនសម្លាប់គេភ្លាមភ្លាមទេវារំលាយប្រលឹងគេបន្តិចម្ដងបន្តិចម្ដងហើយក៏ហើបមាត់ធំរួចស្រូបយកផ្សែងពណ៌ខ្មៅស្រអាប់ចេញពីមាត់របស់សនសនចង់ស្រែកឲ្យគេជួយប៉ុន្តែគ្មានសំឡេងចេញពីបំពង់កក្រៅពីសំឡេងធ្ងរដ៏សែនឈឺចាប់ ក្នុងពេលឈឺចាប់នោះសនស្រាប់តែឃើញវិញ្ញាណសេដ្ឋីម្ចាស់រូបកាយពិតប្រាកដកំពុងឈរយំសោកយ៉ាងវេទនាក្បែរគ្រែដេកនោះដែរដោយសារតែសនទៅដណ្ដើមរូបកាយគេមិនត្រឹមតែខ្មោចមកទាព្រលឹងទេសូម្បីតែវត្ថុស័ក្តិសិទ្ធិក្នុងផ្ទះសេដ្ឋីក៏ចាប់ផ្ដើមងើបឡើងសងសឹកដែររូបសំណាកនិងវត្ថុបុរាណក្នុងបន្ទប់ចាប់ផ្ដើមហោះបោកក្បាលសនរូបកាយដែលធ្លាប់តែសង្ហាចាប់ផ្ដើមលេចចេញស្នាមជាន់ខ្មៅនិងប៉ោងបែកពេញខ្លួនហាក់ដូចជារូបកាយនេះកំពុងបដិសេធមិនឲ្យព្រលឹងដ៏លោភលន់របស់សននៅបន្តទៀតនៅពេលព្រះអាទិត្យជិតរះខ្មោចនោះបានសោចយ៉ាងរំពឹងរួចក៏ទាញយកវិញ្ញាណចុងក្រោយរបស់សនចេញពីមាត់រូបកាយសេដ្ឋីក៏ដេកស្ទោកស្ទឹងបាត់បង់ជីវិតក្នុងសភាពភ្នែកស្លក់និងមុខមាត់ភ័យខ្លាចជាពន់ពេកសនបានស្លាប់ទៅដោយភាពវេទនាបំផុតក្នុងស្ថានភាពរូបកាយខ្ទេចខ្ទីនិងគ្មានសេះសល់សូម្បីតែវិញ្ញាណសម្រាប់ទៅចាប់ជាតិថ្មីអ្នកបម្រើដែលមកឃើញនៅពេលព្រឹកស្រែកឆោឡោពេញភូមិគ្រឹះចំណែកឯវិញ្ញាណរបស់សនត្រូវខ្មោចអូសយកលើធ្វើជាខៀមបំរើក្នុងលោកងងឹតជារៀងរហូតគួរប្រុងប្រយ័ត្នចំពោះឱកាសណាដែលមើលទៅហាក់ដូចជាស្រួលពេកឬចំណេញហួសហេតុព្រោះវាតែងតែបង្កប់នូវហានិភ័យឬអំពើអបាយមុខនៅពីក្រោយភាពលោភលន់តែងតែនាំមកនូវលទ្ធផលអាក្រក់និងភាពភ័យខ្លាចជារៀងរហូតចូលកុំលក់សេចក្តីថ្លៃថ្នូរដើម្បីដូរយកសម្ភារៈកុំលក់សន្តិភាពផ្លូវចិត្តដើម្បីដូរយកភាពហ៊ឺហាព្រោះទ្រព្យសម្បត្តិអាចរកថ្មីបានប៉ុន្តែវិញ្ញាណនិងកិត្តិយសបើបាត់បង់ហើយมันអាចរកអ្វីមកលាងជម្រះបានឡើយសូមអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់ការនិទានរឿងកិច្ចសន្យាខ្មោចតាំងពីដើមរហូតដល់ចប់សូមជូនពរពុកម៉ែបងប្អូនគេងលក់សុបិនល្អរៀងរាល់យប់សូមជួយ Subscribe Channel របស់ខ្ញុំផងដើម្បីទទួលបានរឿងនិទានខ្មោចបន្តទៀត